Nè quan tro cam phụ chiếp tu nơi cam ơn bình trận lờ dế lì nè. Đại bộ biệt tháp bộ bộ cả nhà cam phụ chiếp mình sẽ ăn. Mình xóm chô nơi khấn nông thọp tàng đọp. Bóng phôn chỉ tì cổ rộp rộp ăn. Vẹp bọn chữ mùi nâng nè quan tro mà nè. Bạn cắt tục mình sốc chất cơ rõi bê đại cam phụ chiếp. Bạn lang rõ hốt đó thọp thèn. Nơi khấn nông sẽ cam mà phiếp chô đó thọp thèn nụ cư chìa khắt thọp cầm phụ tàng đọp hải. Hai Campuchia có tờ tua ban mà cót mùi. Đại chia mà chắc ra trầy. Đồng nàng ở chiên. Nâng mình trâm tay bà nó. Đồng nàng ở nơi lời chàng ổn trại chiết thèm tiệt phòng. Nếu cứ nông nổ miền ca này dây biệt màn xóm rôm mùi chùm nuôn. Đại thư vừa ở miền ca rì con chìa bàn tò bàn tuam. Chùm phù rừng ní đôi chứ nó cầm ai prey mất bỏ dương rừng chàm chú. Sớm mê ta chui subscribe đừng lại. Đảm bây tờ tua ban ở phù rừng miền thamay bàn thèm tiền. កាលពីថ្ងៃទី21ខែតុលាឆ្នាំ2022កន្លងទៅនេះកម្មវិធីប្រកួតសម្រាប់បវរកញ្ញាឯកដ៏អស្ចារ្យឬក៏មីស្ក្រេនអ៊ីនធឺណិតណលពីព័ន្ធ22បានរកឃើញម្ចាស់មកកត់ហើយគឺបានទៅលើបៃខានារីតំណាងប្រទេសប្រេស៊ីលដែលមានរូបសម្រស់ស្រស់ស្អាតហើយក៏មិនមានចំណេះដឹងខ្ពង់ខ្ពស់ជ្រៅជ្រះផងដែរយ៉ាងណាមិញក្រោយពេលដែលជាប់ការប្រកួតមានមតិជាច្រើនបានចេញមកវែកញែកថាមិនពេញចិត្ត ចំពោះលទ្ធផលពិសេសពីខាងប្រទេសវៀតណាមភីលីពីនជាដើមនៅក្នុងនោះគឺអ្នកស្រីលីណាចាំងដែលគេស្គាល់ថាជាអ្នកមានឥទ្ធិពលមួយរូបនៅក្នុងវិស័យសិល្បៈរបស់ថៃក៏បានចេញមករិះគន់ខ្លាំងៗដល់កម្មវិធីមីស្ក្រេនអ្នកគ្រប់គ្រងស្ថាប័នអាវ៉ាត់ផងដែរដោយបានពោលពាក្យថាម៉ែលីណាដែលនិយាយតាមការឡាយ TikTok ថា នាងខ្ញុំខ្ទើយចាស់ណាវ៉ាន់រៀបចំកម្មវិធីដោយបៃលកបៃលកឈុតបវរកញ្ញាភិជ្រានដូចនាំគ្នាទៅលេងយីកេឬក៏រួមតាមស្រុកភូមិមិនស្អាតសោះក៏តែចូលដល់ថប់ដែរភីលីពីនស្អាតតែនាងខ្ទើយចាយឯងមិនអោយគេចូលព្រោះតែខ្លួននឹងមិនចូលចិត្តប្រទេសភីលីពីនព្រោះពួកគេស្អប់ខ្ទើយចាស់ឯងដូចគ្នា វៀតណាមក៏ស្អាតហើយបានរង្វាន់ជាសមគូប្រជែងជាមួយនឹងអ៊ីងហ្វានៅក្នុងនោះបន្ថែមពីលើនេះម៉ៃលីណាក៏បាននិយាយពីបវរកញ្ញាកម្ពុជាថាពេជ្រវតីសារវឌីថាខ្ញុំមិនយល់ស្របទេដែលកម្ពុជាបានចូលដល់ថប់កម្ពុជាមិនស្អាតផងនឹងហើយដល់ឲ្យបានចូលដល់តាមណាមិនស្អាតអ្វីសោះ នឹងមិនសាក់សមនឹងតំណាងថប់ដបឡើយកម្ពុជាមិនស្អាតសោះឲ្យចូលថប់ដបគឺដោយសារតែខ្ទើយចាស់ឯងចង់រកស៊ីជាមួយខ្មែរចង់លក់ផលិតផលនៅលើទីផ្សារក្នុងស្រុកខ្មែរអញ្ចឹងហើយបានឲ្យនាងជាប់ភីលីពីនស្អាតជាងកម្ពុជាមិនក៏មិនឲ្យនាងចូលវៀតណាមក៏មិនបានចូលដាក់បែកជាកម្ពុជាជាប់ហើយឃើញដូចអញ្ចឹងឯងខ្ញុំនឹងថាតាមនេះគឺមិនចូលចិត្ត ភីលីពីនអញ្ចឹងបានមិនអោយចូលដល់ថមអញ្ចឹងបានសមមុខគេអានហ្វូឡូចូលហើយវៀតណាមក៏នាំគ្នាអានហ្វូឡូនឹងមិនអស់ចិត្តនឹងហេតុអ្វីបានជាឲ្យកម្ពុជាចូលមិនស្អាតសោះនាងឲ្យពិន្ទុមិនយុត្តិធម៌តាមមុខហើយធ្លាក់ហ្វូឡូមួយផ្លែតពីរលាននោះក្រោយពេលដែលនិយាយចប់ការឡាយបែបនេះប៉ះពាល់ដល់បវរកញ្ញាកម្ពុជាពេជ្រវតីស្រាប់ឌីហើយនោះ បានធ្វើឲ្យម៉ែជូនខ្មែរជាពិសេសអ្នកគ្រប់គ្រងលើវិស័យបវរកញ្ញានៅកម្ពុជាបានសម្ដែងនៅការមិនពេញចិត្តយ៉ាងខ្លាំងចំពោះពាក្យសម្ដីដែលម៉ែលីណារូបនេះបានពោលពាក្យឡើងដូចនេះហើយជាមួយនឹងគ្នានេះផងដែរក៏មានការវែកញែកឡើងវិញប្រងព្រៀនចង់វិញសម្ដីរបស់ម៉ែលីណាពីអ្នកគ្រប់គ្រងចំពោះបវរកញ្ញាកម្ពុជាផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike